ជំរាបសួរលោកចៅកាំងបាទបាទជំរាបសួរបងសវរធីបាទសុខភ័យបាទអឹមលោកចៅកាំងថាតើនៅសប្តាហ៍នេះក្នុងនីតិស្វែងយល់ពីភាសាបាលីខ្មែរថាតើលោកចៅកាំងមានអ្វីចង់លើកឡើងដើម្បីប្រាប់ទៅដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍បាទបាទថ្ងៃនេះមានជាភាសាបាលីទីឋានប៉ុន្តែប្រែមកថាបង្កើតខាងក្នុងនីតិនេះជាចុះតែទៀតតែមនីចូលបាទឬយើងហៅថាមនីចូលបាទបាទហើយជាពវិរឧបតតវេទេវាព័ន្ធចាយកបរោជាតិនងជាតិតពុំបាទអញ្ចឹងវាទាំងអស់ហ្នឹងគឺជាភាសាបាលីខ្មែរដែលប្រែមកថាបង្កើតឡើងដូចគ្នាបាទក្នុងនេះខ្ញុំសូមបញ្ជាក់ថាភាសាបាលីបើយើងបកតាមព្រះពុទ្ធសាសន៍មានតែគួរពុទ្ធសាសនាបាទយើងបងមានន័យផ្សេងហើយបើយើងបងទៅតាមក្បួនបាទគឺយើងមានន័យផ្សេងបាទភាសាបាលីហ្នឹងគឺមានវិស័យទៅតាមអតិពលយើងហៅថាជាណោះបាទតែឥឡូវក្នុងហ្នឹងបើស្មាជាខ្ញុំបងប្រែទៅហើយមានខុសឬទៅលើនោះណាសូមបងប្អូនជំនះអតិភាសាបាលីពីក្រុមអ្នកថាភាសាបាលីមួយយើងហ្នឹងខ្ញុំសូមបងអត់ហើយកាន់តាំងបាទព្រោះខ្លាំងមានខុសពីមកគណៈជាពេលមួយចង់ផងធ្វើសហគមន៍បីឲ្យភាសាបាលីរបស់ខ្មែរហ្នឹងបានធូររៀនមានជីវិតតទៅមុខទៀតបាទបាទអញ្ចឹងឥឡូវសូមលើកយកពាក្យជូតេបាទជូតេហ្នឹងបើយើងសរសេរជាភាសាបាលីបំផែកមកយើងបានជូបូកតេបាទជូជាពាក្យបាទនេះច្រើនប្រើជាមួយពាក្យថាព្រះមនីឥសីបាទពាក្យជោជោហ្នឹងច្រើនប្រើជាមួយឥសីជាគ្រូសិល្បៈអាចផ្ដល់ពាក្យជំនេរតបឬស្ដេចសឹកដល់បុគ្គលជាវរៈបរោះរបស់ខ្មែរឲ្យសម្រាប់ទៅត្រូវឈានពីទឹកដីខ្មែរបាទទៅត្រូវសម្រាប់ពូសាសរបស់ខ្មែរបាទតោតកូនតចៃមានពាក្យដែលជូតេជាដើមឡាប៉ុន្តែបាវរៈជួននោះសម្រាប់ខ្មែរគឺមានបាបដល់ព័ន្ធរាំងនាងកាន់តេព័ន្ធរាំងនាងកាន់ភុខេបាបនេះតាមផ្លូវពុទ្ធសាសនាគឺមិនអាចត្រឡប់មកកើតជាសត្វបេរិឆានក៏មិនបានជាមនុស្សលោកក៏មិនបានដែរព្រះជួនទាំងឡាយកើតជាមហាវរៈបរោះហើយគួរស្ទួយរក្សាការពារជាតិរបស់ខ្លួនមុនជួយមនុស្សជាតិផ្សេងផ្សេងទៀតទៅឈ្មោះជាវរៈជួនដ៏ប្រសើរជាតិខ្លះដតីមកជ្រកកោនប្រទេសមួយហើយបំផ្លាញប្រទេសនោះបុគ្គលនោះមកថាជាបុគ្គលអត់កំណើតជាបរោះរមលគុណដូច្នេះជូតេទុយនឹងរមលគុណក៏បានឬអត់កំណើតបាទអញ្ចឹងពាក្យជូតេហ្នឹងមានន័យអញ្ចឹងថាបើសិនជាបរទេសហ្នឹងបាទបានធ្វើអំពើមកលើជាតិជាម្ចាស់ទឹកដីហ្នឹងបាទហ្នឹងអគេហៅថាជារមលគុណបាទជារមលគុណអញ្ចឹងរមលគុណហ្នឹងផ្ទុយនឹងជូតេបាទបាទបន្តមកទៀតវាថាមនីជូតេមនីប្រែជាភាសាបាលីថា7ពណ៌ពាក្យនេះប្រើជាបរោះផងស្ត្រីផងរួមបញ្ចូលគ្នាមកពីមុខនេះបាទមុខបោកនេះមុខហ្នឹងភាសាបាលីប្រែថាមនុស្សបាទប្រុសស្រីបាទជានាមជាគុណនាមស្មើនឹងមុខសាបាទខឹងសម្បាសង្គ្រាមអីជាដើមការកាប់សម្លាប់អីហ្នឹងគេហៅថាមុខបាទហើយដល់នីនីហ្នឹងសរសេរណជំនឿដាក់ស្រៈអ៊ីស្មើនឹងនីពោកនុន
นี่นั่งเปียเมียมาปิดเปียเมียเยนี่หรือกอกสัตว์ไรเรียกเรียเรียกมาเจียนี่เจียเจียเยนี่มาเยนอันอาเจียเยนี่กบานหรือกอกขับยานี่ละสัตว์ไรขมายมาเรียจานเปปาลาซอยเรียสัมปาเตอร์กีเอาชโมกระอังท่าขับยานี่ดังเปียนีนีนั่งเรียนในสำราบสตรีได้กินเนี้ยดักนองควงพอดบอกขมายบาตอนนุ่นเนาจึงเนานั่งยิงอ่านทำนุ่นนุ่นนั่งแปรมาถักกระปุ้นโดยจะเปียถาทอมันนุ่นและทอมันนั่งปลายจะรู้มันนีจูดเตะหรือก็มันนีจูดนั่งเกี่ยกายตำเปอร์ปอดได้อาจเอาสตรีเรียกินนี้ปราศจากสักสังเครียมสำลับอุสักตรึงเลียนเตียนตะเบยกาเจยกับแน่บองปอบมาปีดำน้องกับไม้มหานกนู้ตายโซท้าให้มุมนี้จุดเตะปอนรังนางกางเตะโซดบรอยสำใบจอกบานู้กองตัวสักตรึงเคลียอาวุธติดใจบาดิกยำจังโตบดองเพี้ยกลายมีเนนาจังเรียนพอบาโตตึ้งบาแค่บุนีจูเตะบวนร่างนังกางเตะบาบายืนจังโซทอนังโซไตบานมารอถึงไปจับรอไงบาลูกกองตอบสตรึ้งเลียบุตรติดใจนั่นเป็นเรื่องปุ่นสตางค์ขึ้นเป็นไม้โบราณนั่นโซจังบาตาบดทอมาติดเพี้ยท่าปัตตาสะเพี้ยบันเลยปัตเตอร์นั้นโบกจมูกตาปัตเตอร์นั้นปลาตาปัตตัดหรือก็ปัตตัดปัตตัดปลาถักกาวจอจันจอโจลตัวยืนหายเบิกจอละโดดปัตตัดปัตตัดนางปัตยังกาตาบานเกียร์จอจันจอโจลตัวจะไปตรงยืนยังตาทุนเบียจังเปิดปองเปิดปองนั่นนางจะหายปัตเตอร์ปลาปัตเตอร์นั้นเงินให้จังตาลตาหนังตาตาหนังเพียตาบลัยปลายทาประจำเพียปันดาลเอาปลายครัวปลาตักเงียนชีวิตหาช้ากาสำลักตาจังจะเคยทาเพียปตาตาหนังบ่เยี่ยจำตื้อปลาขนมปุตตาสนาหนังเงียนในทาบ่เยี่ยเรียนทอเรียนทอหนังซ้ำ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 ตื้ออยู่อยู่ตื้อหนังปานสำราญจังใหญ่จังอ่ะตาปัตเตอร์ทานเมียนในถามานตะตอเนียตะกาแต่งเปอร์ตะตาในเดบานบาบายสลักใจทานตะนั่งบานสลักคือยังปัตเตอร์ตาในเมียนในถามจังปลายตะเมียนในจราบ้าตาโดยจิตไปตรงยืนกับปงตานั่งกอดปัตเตอร์ตาได้ปัตเตอร์นาจิตเมียนปัตเตอร์ตานั่งเป๊ยยืนเตยตาจอดลาบ้าอับเมียนทำหาอับเมียนชิมนังรวดนักน้องกายบ่อยิงเตยมาจังการการล้างในในต้องค้าหรือก็การบังการล้างในสภาพรู้หรือบารุปังคันนั้นกี่ห้าประตูตาบ้าบ้าต่อระเบียงยืนบอกปลายดอกเบี้ยแค่ระเบียงแค่ระเบียงนั่งชมดูจะปลายมาโดนเอาที่ปลายทางบังการไปบ้าแค่ระเบียงนั่งมาหนึ่งแค่โบแค่โบเบียงเกียร์ซาบลัยบ้าแค่นั่งมาหนึ่งเทียบแค่หรือชีวิตแกนั่งปลายถักเลยเวียนั่งเมาปิดเตี้ยหาเวียวัวตัวสองขาหรือก่อสองขาหรือข้อแกเวียปลายขาเปลือยหรือบอบเวียแบบข้อบังกาเอาเงียงสองขาหรือข้อบังกาเอาเงียงชีวิตเวียวัวตัวสองขาเนี่ยต่างปั๊บเราไม่จะตัวพอปั๊บบางอย่างนะบกกลบันตาแกเวียเจียบกกลประสาทล้อมบาจังแกเวียนั่งกิจการปลาตายจมพูแต่แปรโคตรอังแต่บานตราตั้งหรือก็แปรไอใสแต่ปองลูกบานตราตั้งตายลูกลูกตัวเตจิบีเพียโดยเจ็บแปรเสดามิตรัยยังปองบานตราตั้งปีกาใส่ใส่เทศนอบานลาตาเรียนเนื้อน้องเวียนสารวัตรที่ต่อไปนั่งบานตังเปื่อเกราะตรงสำลับสมพบตาขมาดำไปเป็นจอบทีบสายมองบอกลูกนั่งอย่างนาอย่างนาเอาบอกเตะนั่งกับบ้านโจมาออก
ើទុកបុកម្នេញដណ្ដើមយកព្រះនគរខ្មែរបាទយ៉ាងណាយ៉ាងណាហ្នឹងគឺបាទព្រះអង្គលោកបានសរសេរទុកនៅក្នុងប្រាសាទបាយ័នជារូបចម្លាក់បាទជាអតីតបុរាណនៃដើមហ្នឹងអំពីការថានៅក្នុងកាលមួយវិលាមួយនោះក៏កើតហើយកើតអីចឹងទៅកាលមួយវិលាមួយហ្នឹងក៏កើតអីចឹងទៅដែលយើងសពថ្ងៃនាំគ្នាហៅថាព្រះពុទ្ធមាយនោះនឹងហើយគេហៅព្រះកវីបាទហ្នឹងព្រះកវីអឺហើយដូចជាទៀតតាមួយហ្នឹងគាត់បានរកឃើញក្រុមសុសាទីហោចង្ចាថាបរទេសជប៉ុនអាមេរិកកាំងអីហ្នឹងគេរកឃើញបច្ចេកវិទ្យាជាន់ខ្ពស់សប្ងាយនេះមានឡានមានម៉ូតូអីយ៉ាងណាយ៉ាងណាភាសាបាលីហ្នឹងការដែលគេរកឃើញការដែលគេបង្កើតបានហៅហ្នឹងភាសាបាលីហ្នឹងប្រែថាព្រះភគវីឬក៏ព្រះកវីបាទអញ្ចឹងការកើតឡើងការប្រព្រឹត្តទៅដោយវត្ថុមួយអាចធ្វើឲ្យកើតវត្ថុមួយទៀតបានហ្នឹងព្រះអង្គលោកសម្ដែងថាភគវីបាទព្រះកវីនេះគឺបើយើងសិក្សាពីខាងមុនយើងខ្ញុំបានជម្រាបហើយមានពាក្យ២បើយើងអានថាព្រះកវីសម្ដៅទៅលើពុទ្ធសាសនាបើយើងអានថាព្រះកវាហ្នឹងសម្ដៅទៅលើព្រហ្មញ្ញសាសនាហើយអញ្ចឹងបងបងប្អូនមានចំណោលថាម៉េចក៏ព្រះកវាព្រះកវីដូចតែគ្នាម៉េចក៏មួយព្រហ្មញ្ញមួយពុទ្ធសាសនាយើងចាំសិក្សាបន្តទៅទៀតព្រោះខាងនេះខ្ញុំបានពន្យល់ម្ដងហើយព្រះកវីនឹងបាទហើយបានបន្តពីព្រះកវីមកយើងបកស្រាយពីឧបដាបាទឧបឧនឹងភាសាបាលីប្រែថាពុកបាទហើយឪពុកក៏បានហៅថាលោកពុកហៅថាបិតាហៅថាបុរសបាទជាអ្នកផ្ដល់កំណើតបាទមិនមែនបង្កើតទេសំឲ្យច្រឡំណាឧបឧនឹងភាសាបាលីមានចែកចែងជា4បាទក្នុងសង្ខារធម៌ហ្នឹងគឺទឹក1ដី1ខ្យល់1បាទទឹក1ដី1ខ្យល់1ភ្លើង1ទាំង4ហ្នឹងគឺជាអពុបាទសម្រាប់ទៅលើពណ៌នចៈពេលពណ៌នចៈហ្នឹងផ្ដុំធាតុទាំង4ហ្នឹងបានហើយបាទហ្នឹងហើយគេហៅអ៊ុបាទដូចភាសាបាលីហ្នឹងគេសូមថាអ៊ុមេបាទយើងផ្ដុំមកយើងផ្ដុំធាតុទាំង4ហ្នឹងឯងគេហៅអ៊ុមេហ្នឹងឲ្យធាតុមករួចហើយបានប៉ះមានន័យថាគឺជាការដែលដកជាប់ឬក៏កាប់ទីហោរបស់យើងយកយកអាឡឹកមួយហ្នឹងមកមកកាត់ក្បាលហើយអញ្ចឹងទៅហ្នឹងឯងហៅប៉ះហើយបានយើងនាំគ្នាចោះផ្លែអាឡឹកហ្នឹងសាច់អាឡឹកហ្នឹងហូបទៅនៅសល់តែក្បោទៅប៉ះហ្នឹងមានន័យថាអញ្ចឹងប្រៀបឧបមាដូចជាបូនរបស់មេតានត្រូវបានបៃតានឹងបានបាទធ្វើឲ្យបើចឹងទៅរួចហើយក៏បានយកធាតុទាំង4ដែលពណ៌ចាក់បានហើយហ្នឹងយកទៅរក្សាទុកនៅក្នុងក្បូននោះដើម្បីឲ្យកកើតជាដំណើរនឹងហើយគេហៅឧបាសបាទឧបាសហ្នឹងមានន័យថាអញ្ចឹងឧទាហរណ៍ដូចជាយើងយកស្បោងរបស់ធំរួចហើយទៅយើងយកមកចងកស៊ូរួចហើយដាក់ដែងទៅចូលបើមួយចូលទៅក្នុងហ្នឹងរួចហើយយើងក៏ផ្លុំស្បោងមកឲ្យចូលខ្យល់ពេញទៅដូចបើប៉ោងអញ្ចឹងណាបាទហ្នឹងក៏គេហៅឧបាសដែរអឺវាឧបាសហ្នឹងច្រើនណាយើងប្រើឧបាសសម្ព័ន្ធមានន័យថាយើងបានស្គាល់ជាកិច្ចការរបស់អ្នកទាំងឡាយនឹងចូលទៅក្នុងកន្លែងមួយដូចជាប្លុកមួយអញ្ចឹងទៅគេហៅឧបសម្ព័ន្ធមានន័យថាយើងប្រមូលយកទៅទុកនៅក្នុងកន្លែងមួយទៀតដូចឧបមាថាពុកនឹងបានផ្ដុំធាតុទាំង4ទឹក3ភ្លើងចោលនឹងបានហើយក៏បានបញ្ចូលទៅក្នុងតភាវៈរបស់ម្ដាយនឹងបាទរួចហើយទៅក៏ផ្ដល់ដំណើរបានកើតទៅជាពុកបានព្រះរៀនមានជីវិតដើមហ្នឹងនឹងហើយអំពើបែបហ្នឹងគេហៅឧបាសហ្នឹងមានប្រើច្រើនណាស់ដូចជាឧបាសយូរាជឧបារាជឧបាសនាយករដ្ឋមន្ត្រីបាទអញ្ចឹងឧបាសហ្នឹងគឺមានច្រើនហើយតែខ្ញុំយកអ្វីមួយទៅផ្ដុំមកភាសាបាលីហ្នឹងគេហៅឧបាសម
bà chẳng dừng và to mà tiếp đôi đất bà đất nắng miền này thà cứ đập bò nắng tràn chẳng ai đôi tiếp đây mà mát dừng tập ta tới cứ thà tràn nè à quấy có cao trên biển đây bà chẳng đôi chia ông bà thầm con môi chẳng kể tập mâu tập tê chiếc đôi à riêng nắng à riêng dừng tập ngày nắng ai gặp ông bà đất miền này ông bà thầm con miền bà man bà tê thật đọc bà tê chẳng châu ruông kia mau bà nó ngái ông bà miền này thà cả tới chia bạch cà muối để dương ban có bông kia còn cà láng làm bay tập hiệu vẹn thô na muối đi cho làm bay cho bạc muối làm bay thằng công muối làm bay nghe chua non cà ruông nơi bà là bom đồ chiết lắm chẳng cà bà mô có đông nơi cô thằng đất riêng riêng luôn rồi bỏ bà tê chẳng đọc cho được tốt lên nông lọc mùi rồi bây giờ chia tăng lên không bà tê chẳng đọc nâng ruộng ruộng chỗ kia bán nên nhá kia ngay ông bà thầm phòn bà chẳng ông bà đặt ông bà thầm phòn lắng cứ rè mà thả ca bằng ca tăng ca bà đông lên rồi bây ruộng chỗ kia bà tại bà tòa máu bàn dương sạc xa bị mùi chia cứ vế kệ hoa vì cái thoa nên trong khuyên kê tài tù tư tạm vô đà ràm chị trơn mình ta khi mình đang thả ta bây giờ ông cứ bóng đang thả vì cái thoa bài thả ca bằng cao tê mình đang tê tạm ư bà cô chê thả tù tư tí nâng lộ hốt vào tê thả á bạch chắc vì cái thoa bà tí nâng mình trời tê bà nhưng mà chẳng riêng mà đoàn rùi cho hơi cả nà bó xanh này dương dâu á bạch tạp bị mục vì cái thoa mình bàn tê phía quê quê nâng miền này thà đôi chị ta cũng có chị châu là vinh thì ta bà lây nâng người ta vinh quê nâng vinh bà châu kia chị lông mùi nâng gà quê đò khê khoa phía xa bà lây nâng xong ngay cái khoai mau chị phía xa khá ăn thật cao có đạp ra nâng to cao bà mẹn cao lấy chứ nó cao lên xong bàn bà cao con mùi ta cao nâng miền này là cứ chỉ vật muối bàn cao lên vật hậu muối bàn cao lên ta hãy được chia nông nông phân cung ba bà thò nâng đổi thà miền bè mà ông trời bàn trạng đăng lên ta nâng ngay trạng ca trạng đăng nâng cứ nông phía ta cứ quê kế thoa nâng ai nông phía quê kế thoa nâng trai thá bằng cao lên đài và ai bà tôi mà tiếc đôi chị tiếc hạ bò là cha bà nhầm dây hàng một nâng anh còn bò nâng từ cả quân châu cả đẹp ra phục lợi đô bà tiếc thằng buôn nâng tận bây lương cho nâng là bò nâng châu mía máu ấy bằng kho châu tự nông chạm môi ai bà phân na chị hạ phục nâng mà tái chị đôi dây hàng cao chân bà ta bò dương dây bị phục phục trung bình bẹp rất nâng viên này đặt phục bàn đây dưới miên thiên buôn nâng ai bà tất tây dương cho lắm bà đông nghe tới bằng cá bán tới chiếc bốc hoài tây ấy bà chung quân trẻ tất nâng tây bà nâng kia ngã bò nà chạc chẳng mà miền bà lây chị chá anh kia tôi bò nà chạc nâng cá bán tới chiếc ca bà khu chị vất bà nô chạc chạc bà tàm bà anh dây hà kia tôi bò nà chạc tới bà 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 chạc bà trời tới cá tất bà nữ bình tập rây đó ná bà nâng kia xa bà lây anh thật bò nà chạc bộ phía chạ chạ là nhầm đôi chữ bàn bình dương hai trai mau thả chạ tàu qua rồi ba đôi chữ phía à thật thâu đại miên riêng mưu bà nâng chạ nâng gặp phía tha bằng cá bàn tay à lời dư bà to bì nâng máu mà bà phía thạch chúc chúc nâng được xê chơ tơ dừng vô bà chẳng dương bàn chia phía xa bà lấy dừng dừng bằng mày tới bà chơ bô bơ chừng vơ nâng chơ nâng cứ ai cho phê ban thạch chia chơ chừng chơ bà thạch chơi bà là quý bơ chừng vơ đi à dương ban đăng hai bố gà na dương ai chùm nua bà vơ nhé chẳng hả lấy trông nâng vì miên bơ chừng vơ miên bơ vong vơ vong bà cha lấy dương chùm nua hỏi nhà nga bà này à lấy dương chùm nua chương hôm nay chừng vơ nó chùm nua đòi bơ vinh tứ bà
យើងឃើញថាតនឹងពីរដងប្រែមកថាពេញបើយើងចំនួនយើងវល់ដល់ពេលទៅយើងឃើញពោពីរដងពោពីរដងហ្នឹងវាតាមបាលីអានថាពាក់ពាក់ដល់យើងទៅសង្ខារបញ្ចូលគ្នាទៅអានថាពេញបាទពេញហ្នឹងវាតាមបាលីប្រែថាការជួយបាទអញ្ចឹងការជួយទាំងឡាយដែលបានជាជំនះទើបហើយជួយបាទចង់និយាយប្រាប់យើងចាជប់ជប់ហ្នឹងដូចមានអ្នកខ្លះថាបើបានជប់ឲ្យទេវបុត្រមកអង្គជាព្រះនាមានបំចុះទៅជួយមនុស្សលោកបាទអញ្ចឹងមាននៃទេវបុត្រហ្នឹងគាត់ត្រូវតែមានជ័យជំនះហើយអាចជួយមនុស្សលោកនឹងបានហើយថាជប់ទាំងពេងពេងមានន័យថាជួយជួយមនុស្សសត្វហ្នឹងឲ្យឆ្លងផុតវាលវត្តសង្ខារធម៌ឲ្យឆ្លងផុតទុក្ខភ័យឲ្យឆ្លងផុតការលំបាកការស្រេកឃ្លានការអត់ឃ្លានអីទាំងអស់ហ្នឹងហើយបានទៅដល់ធម៌5ប្រការគឺមេត្តាករុណាមុទិតាឧបេក្ខាសុខាំងនោះគឺឲ្យឈ្មោះថាជប់បាទមានអ្នកខ្លះហ្នឹងគាត់និយាយលេងគាត់ថាជប់បើកើតអាចឆ្កែឥឡូវហ្នឹងអត់ត្រូវទេពាក្យហ្នឹងมันអាចប្រើនឹងភាសាចឹងបានដោយសារតែជប់ហ្នឹងវាអត់មានបកើសេចក្តីខ្លាប់ក្នុងហ្នឹងបានទេគឺមានតែការជួយមកទេទើបអាចជប់បានបាទចឹងជប់ហ្នឹងយើងឃើញសពថ្ងៃក៏បងប្អូនយើងប្រើពាក្យហ្នឹងខុសច្រើនអីអញ្ជប់ឲ្យកើតទៅត្រីអាំងឥឡូវអោះខោហើយបងប្អូនជប់ហ្នឹងគេអត់និយាយចឹងទេជប់ហ្នឹងប្រែមកថាការបង្កើតឲ្យមានការជួយចិញ្ចឹមបីបាច់ថែរក្សាគ្នាបាទបង្កើតឲ្យមានការរស់នៅស្មារតីគ្នាបង្កើតឲ្យមានកុសលផលរវាងគ្នាទើបបានយើងហៅជប់យ៉ាងណាមិញដោយព្រះពុទ្ធអង្គគ្រប់អង្គរមែងជប់នៅគាថាទាំងឡាយជាមេគាដល់មនុស្សសត្វទាំងឡាយដល់ពេលបដាផងដែរបើតាមការអះអាងរបស់ព្រះពុទ្ធសាមណគោតមព្រះអង្គលោកសំដែងចឹងហើយអ្នកទាំងអស់នោះតើតរោផ្លូវអកុសលធម៌គឺការប្រឡាញ់ការជួយការអាណិតមេត្តាចិញ្ចឹមបីបាច់ថែរក្សាគ្នាគ្រប់បែបយ៉ាងអញ្ចឹងតាបន្តែដល់ពេលយើងប្រើខោយើងអាចជប់ឲ្យកើតទៅជានរោអីអញ្ចឹងវាតាមបាលីហ្នឹងមិនត្រូវទេព្រោះពាក្យជប់ហ្នឹងបញ្ជាក់នៅក្នុងហ្នឹងមានតែការជួយមួយទេបាជួយឲ្យសម្រេចបានជ័យជំនះនឹងបើយើងប្រែជាសង្ខេបខ្លីអញ្ចឹងជប់ពាក់ហ្នឹងត្រឡប់មកវិញទៅប្រែថាគេជួយឲ្យសង្ខារផលឬសត្វលោកឬមនុស្សលោកបានជួបតែជ័យជំនះបានជួបតែសហនិង្គោះបានជួបសក្តិបំរមនីដែលមានព្រះធម៌ទោថាមេត្តាករណាវិតាឧបេក្ខាសុខាំងបាទខ្ញុំទៅជំរាបតាបើសិនតែគ្មានសុខាំងមិនអាចនិយាយពាក្យជប់បានទេសប្ងាយនេះយើងឃើញថាស្មារតីយើងនឹងឲ្យពោ4ប្រការយុវនៈសុភៈសខាំងពលាំងឯណាបាទតែខ្មែរយើងឲ្យពោដល់សប្ងាយនេះគឺចូលក្នុងពាក្យសខាំងនឹងដែរអញ្ចឹងនឹងហើយគេហៅជប់អញ្ចឹងព្រះអង្គលោកប្រាំងជប់ពួកអ្នកដែលមានអំណាចអាចបាជួយបង្កើតលោកនឹងឲ្យបានកុសលធម៌ហ្នឹងបើសម្រាប់ខ្មែរយើងនៅមានផ្លូវមិនទាន់ទៅដល់ទេនៅឆ្ងាយណាស់ពីហ្នឹងបាទឥឡូវយើងបន្តមកពីទៅទៀតតជាតិបាទឥឡូវជាតិហ្នឹងយើងបានសិក្សាមកហើយណាបាទជូតេឬក៏ជាតេហ្នឹងវាតែមួយទេតែតនេះដែលយើងត្រូវសិក្សាថាបង្កើតឡើងដែរតជាតិបាទសរៈនេះបើតាមការសិក្សាសពថ្ងៃគេប្រែថាប្រយោគអារៈហ្នឹងប្រែថាប្រយោគប
ังก็บัญชีเอาเยื่อบานบังได้ต่อชีพบางอย่างลายนั่งบานข้าวเยื่อมนุ่งทองเฮาดูสับเตยอาจจะบานข้าวเฮาเยื่อมนุ่งทองตีนั่งอ่ะบานเฮาจุ้ยชีพนั่งเอาบานก็บานจำราบานกลมบานกลางบานดูจีเนียเนียคลามยัยทั้งยำต่อชีพปีเตกตาเมาบ่าเอตตายมาดอกับไงนั่นก็กับบานช่วยเอามาดูลูกในน้องทานกระตาลังบานพบพบไฟบานเมียนกาโรนเนื้อเมียนกาหกจับมาเนี่ยโดยเนื้อโดยเนยยังอ่ะน้องบานกันไงต่อชีพบานโดยเนยนั่นก็ไอ้สบายต่อชีพเมียนในตะกอดรอบบานกาเตวดาเมาไอ้บางจอกเมาก็กอดต่อชีพกอดดังบุญในทางสู้นั่งเคยยังไม่ยังไม่บางจนชีพรวยเมย์นั่งก็บางตกบางจำราบไปนั่งเวียดเตี้ยต้องเวียดต่อชีพมีเลยจังเห็นจังไปเจอจังนะบางไอ้ต่อพอนั่งคือเวียดตาบะเลยนั่งก็ปลายนะจีกาบังบังครูจังตื้อไอ้ต่อได้นั่งดำไปดำลับปูเนี่ยอักระอะไรคาซอต่อนั่งดำลับปูอักระโดยประกอบอังลุกลุกต่อดำลับอย่างจังดำไปดำไปอาดำลับเนี่ยอักระหน่อยออกตื้อตื้อจีดนั่งอ่ะในทางมุกนั่งบานซอกจะมาแก่ไอ้ต่อจีดไอเปียต่อชีดนั่งกินเมียเปียต่างลายมาจอบเปียโดยเปียทาต่อชีดมาเยียต่อปุ้งบาจังเนี่ยแต่ต่อชีดนั่งเมียมาเยียนั่งต่อปุ้งเมียนายทาปุ้งนั่งล้อบางต่อมาจีมันนู่นนะต่อปุ้งนั่งมันล้อมันต่อมาจีมันนู่นเต้ไอจังมันต้องลูกบางคนตายทาต่อระต่อระนั่งคือต่อไปประยาวดันเมียนอับประยาวเต้ไอ้แม่เบื้องยืนศึกษาตามพระพุทธศาสนาคือฉบับของพระพุทธองค์ได้สั่งไปท่าเนี่ยแต่บางต่อชีตหลายนั่นคือท่าบ่อปีบนนั่งฟังประกาศยังไม่การมองมาชีเตียนนั่งฟังประกาศโดยชาวบ้านไอ้บางฟังแต่ตรงต่อพอเป้เตียนต่อระนั่นคืออาจจะต้องมาฟังเต้บางจะยังต่อมาชีโดยเตียนหักงองชีน้องชีพนั่งก็ปลาทากาบังกาลางได้น้องชีพน้องโตน้องน้องดูเจี๊ยมายิงปลาจะบุญเปียแปรมหาทรัพย์แต่ตอนเรียนปอบบุญปานเนี่ยจังเต้ไฮโลต่อก็ไฮปอบอังน้องจำนาวโตหรือปอบพระองค์นั่งลาวน้องรีจะต่อปีพระองค์จังน้องรีนั่งปลายเมาท่าการบังการบ้างในเนี่ยตั้งนอนไม่รับพอแปรมหาศาลนั่งก็ต่อปีตรองไปแบบเปลี่ยนนอนนั่งก็ปลายมาทำประกาศลายไม่ได้บ่าประกาศบ่าประกาศตั้งอ้อมบ่าบ่าจะอะไรยังเดียวจะเงาไอ้จังตัวต้นเชิงบ่ามุนนั่งลูกชายแก้งมาเลือกลายปีพิซซาบลายมุ้ยปีทัชโจเตนั่งคือตัวจะนั่งปีทัชอัดกับน้าคือกอร์มอลกุนจังเปียกขมายังชราอันแต่ปุ่มได้เจโกนถ้าอดกำนัดบาลังแต่โกนนั่งทมลายกระดิ่งนั่งคือบาเจียเหมือนไอจะรกซีเมียนบานเหมือนเมียนแต่ไว้จะกวาดภาษาได้คือลำบากลำบันไอยังเต้เหมือนเมียนเพียบด้วยจิมราอันขนมกาโรกซีจิมจำจิมวัดเตียงจิมในพิจีเตียงกาโรกซีนั่งจังบาเจียงเมื่อถ้าเปียกถ้าหรือมรกุลอดกำนัดไอจังยังบาเจียงเมื่อปีจุนจีมุยได้ตายแต่ถึงเตรียมตึกได้ขมายต่างปีศาจตบวัดตีดับใบโจมดอลหัวปัจจุบันนั้นเคยท่าเนี่ยจังน้องเล่นมันเมียนกะอัดกำนาดเอตีไอ้แล้วกีโกนใจกีจุดนอนกราวนั้นกีเมียนจีบเพียบละอ้อเชียงมาจากกำนาดตึกได้การบุชีนั้นตึกเตี้ยจังเปียท่าโจเตะได้ลุใจแกมันลึกลางบังไม่ถ้าอัดกำนาดโดยจีมได้เรียงโกงติโดยที่เปียโจเต้คืออาตมาหรือก็รมลกุลบามันอาตราจะมันจังจังจะเรียกนะจังจะเรียกไปขมายืดออกนี่นั่งหอยเลยเจโกงยืนจังเขาห้อยเปียตานั่ง
គេចូលតែហ្នឹងមានន័យថាអាចគឺជាបរិសុទ្ធទាំងឡាយណាដែលអាចជួយជាតិហ្នឹងឲ្យទៅជារុងរឿងបានហ្នឹងបានហើយចូលតែហើយចំណែករមិលគុណឬអត្តនាហ្នឹងយើងមិនគួរជាកូនទេព្រោះដូចជាសង្គមខ្មែរអញ្ចឹងអាចបាញ់មិនឲ្យជេរទេព្រោះវាហ្នឹងគេសម្រាប់ប្រើជាមួយបរទេសដូចខ្ញុំបានប្រទះអញ្ចឹងណាបរទេសណាដែលការមកចូលមកពីប្រទេសមួយផ្សេងចូលមកក្នុងប្រទេសយើងមកហើយមកការសម្លាប់ខ្មែរមកធ្វើបាបប្រជាពលរដ្ឋខ្មែរជាខាងហ្នឹងគេហៅថាវាបកើតដែរវាបកើតការសម្លាប់ដូចថាដំណើរយកដីធ្លីអីចឹងទៅអាហ្នឹងបកើតដែរប៉ុន្តែគេមិនមែនហៅជូតេទេបកគលទាំងអស់ហ្នឹងគេហៅរមិលគុណឬក៏បកគលអត្តកំណើបាទបច្ចុប្បន្នកាលហ្នឹងថាវាមិនទាន់ស្លាប់ប្រហែលបើយើងជឿលើពុទ្ធសាសនាដល់ពេលស្លាប់អត់បានមកកើតលើភពផែនដីវិញទេដល់ថារបស់អត្តកំណើទៅមានន័យថាមករស់នៅលើទឹកដីគេមកទទួលទានបាយទទួលសម្លដែលបានកើតនៅក្នុងទឹកដីគេហើយមិនបកកើតឲ្យពួកគេនឹងបានសេចក្តីសុខនឹងឲ្យគេហើយជួនរមិលគុណឬក៏ជួនអត្តកំណើតែដល់ខ្មែរយើងបើទៅជាកូនខ្លួនឯងជាខ្មែរថាអត្តកំណើតអាហ្នឹងខុសហើយចឹងបងប្អូនខ្មែរដែលរៀនភាសាបាលីត្រូវយល់ថាពាក្យខ្លះយើងអត់យល់ពាក្យជូតេនឹងមានន័យយ៉ាងម៉េចហើយពាក្យអត្តកំណើតមើលគុំនឹងមានន័យយ៉ាងម៉េចយើងអត់យល់បើជាយើងទៅជាដល់កូនចៅយើងវិញខុសហើយបាទអាខ្មែរមិនអាចជាកូនខ្មែរថាអត្តកំណើតឬរមើលគុំបានទេដោយសារតែពាក្យហ្នឹងគេសំដៅទៅលើបរទេសដែលចូលមកហើយវាបានបង្កើតការសម្លាប់ការធ្វើទឹកបុកម្នេញដល់ជាតិសាសន៍ហ្នឹងអញ្ចឹងអាហ្នឹងគេបានហៅថារមើលគុណឬក៏អត្តកំណើតបាទអញ្ចឹងយល់ទេបាទបាទបាទមួយទៀតលោកចៅកៀងមុនហ្នឹងក៏បានណែនាំថាឲ្យសូត្រ108ចប់នោះគាថានោះនឹងធ្វើឲ្យស្ត្រីឬក៏អ្នករមិលគុណអ្នកអត់កំណើតដែលមករស់នៅក្នុងទឹកដីរបស់គេហើយកាប់សម្លាប់គេនឹងធ្លាក់អាវុធពីដៃអីចឹងទៅប៉ុន្តែបើយើងមើលទៅតាមការលើកឡើងពីចាស់ចាស់បុរាណឃើញថាធម៌បលីអីហ្នឹងមកពេលទៅប៉ះគ្រាប់កំភ្លើងដែលមានកម្លាំងបាញ់ខ្លាំងអញ្ចឹងទៅដូចជាថាដូចចាញ់អញ្ចឹងទៅដូចចាញ់ច្រាបបើអាវុធនេះគ្រាន់តែលើកដៃកាប់ដល់ទម្ងន់ដៃនឹងគ្រាប់កំភ្លើងវាខុសគ្នាឆ្ងាយណាស់អញ្ចឹងការសូតហ្នឹងវាធ្វើឲ្យដូចជាចាញ់ច្រាបគ្រាប់កំភ្លើងគ្រាប់ម្សៅអីចឹងថាអញ្ចឹងការស្នើការណែនាំថាសូត108ចាប់ដើម្បីឲ្យស្ត្រីចាញ់អីចឹងលោកជើកៀងមានហើយចង់លើកឡើងណាតកតងរឿងគ្រាប់កំភ្លើងវិញថាខ្ញុំក៏ចង់ដែរចង់បញ្ជូនបន្ថែមព្រោះយើងនិយាយនេះយើងនិយាយកាលពីសម័យមហានគរណាយើងបញ្ជាក់នៅក្នុងនឹងដែរកាលសម័យបុរាណរាជសតវត្សទី13ហ្នឹងយើងជាកងទ័ពហ្នឹងបានទៅថាហេមុននីជូតពាន់រាំងណាំងខាងតេបាទយើងទៅចឹងគ្រប់108ចប់ទៅគឺថាអត្រូវដែលចូលមកឈ្លានពានហើយយើងហ្នឹងក៏បានថាអាវុធតែឯងក៏មានរੂចម្លាស់ទេគេឆ្លាក់នៅក្នុងចោតោណាបាទក៏មាននៅតជាធោះតាមដែរប៉ុន្តែយើងតបថាយើងឃើញថាអ្នកដែលចូលធោះហ្នឹងពីសម័យបុរាណហ្នឹងក៏បានឆ្លាក់អស់ទៅហើយសិទ្ធិហ្នឹងក៏បានចងកំណាញ់ពិធីហ្នឹងដាក់ធោះពេកអានៅក្នុងលំហមេឃហ្នឹងបើយើងសូត្រធម៌ហ្នឹងទៅធម៌ហ្នឹងគឺស្អាតអត់មានប្រកែដូចពីដើមទេប៉ុន្តែឥឡូវយើងត្រង់ឲ្យយើងងងភាសាលបងសូត្រទៅក្រៃលោកស្រុកទេយើងការសុគ្រាមព្រោះយើងគិតថាពិភពលោកហ្នឹងក៏ថ្ងៃសុគ្រាមទៅគ្រប់ទីកន្លែងទាំងអស់ឥឡូវតែទេនឹងខ្លាចហើយបើតោះណានេះយើងខ្លាចកើតសុគ្រាមយើងងងភាសាសូត្រទៅគេដល់ប្រកាសសុគ្រាមក្រៃលោកថាឯទេខ្លះតើដល់យើងទៅទៅអត់មានអាណាប្រឆាំងយើងយើងក៏បានរួចខ្លួននៅសម័យមហានគរអញ្ចឹងណាបាទនេះជាចាតនាដែលខ្ញុំចង់បង្ហាញថាកលោប្រកជាការសង្គ្រាមដូចឥឡូវនៅប្រទេសគេគេនេះគេបាញ់បោះគ្នាអញ្ចឹងតែអញ្ចឹងយើងទៅទៅទៅយើងមានការពុទ្ធសាសនាវាមានតែខុសតអីបាទបើតែយើងចង់ទៅព្រោះយើងការពារទៅខ្លាចក្រែងលើពីពួកអីឥឡូវការជ្រើសថា
ដោធរហ្នឹងទៅអាចជួយឲ្យយើងនេះបានឆ្លងផុតពីព័ន្ធអីចឹងដែរព្រោះហ្នឹងជាធម៌ពុទ្ធសាសនាបាហេមនីចូលព័ន្ធរាំងណាំងកាំងតែឧទាហរណ៍ដូចជាពួកកាមវាចេះធ្វើពើរងាយថាត្រូវធ្វើកាមត្រូវធ្វើមានមួតអីចឹងគឺយើងតោធរហ្នឹងទៅជួយយើងបានខ្លះដែរបាទហ្នឹងគឺអញ្ចឹងណាបាទអឺបាទលោកចាកែមហេតុអ្វីចាំបាច់សូត្រដល់108ចំដូចជាច្រើនណាសូត្រពីបិចប់មិនបានណាអត់ទេក្បួនបុរាណហ្នឹងក៏108ចប់បានហើយជាសាបល័យហ្នឹងមានន័យថាតល់គ្រប់108ចប់បានហើយយើងហៅថាព្រះសង្ឃ108ចប់ហ្នឹងមានន័យថាបើយើងនិយាយតាមពីសម័យបុរាណអត់ទេខ្មែរទាំង4ហ្នឹងបបោបញ្ចូលគ្នាជាចក្រភពមួយទៅយើងមានខែហ្នឹង108អញ្ចឹងកាលណាតើយើងសូត្រឲ្យគ្រប់108ខែហ្នឹងហ្នឹងហើយដែលគេភាសាបាលីអានថាពណ៌ម្ចាស់គឺកើតអំណាចនៃធម៌ហ្នឹងសិល្បៈហ្នឹងឡើងអញ្ចឹងបានលើកផងក្តីតបៈធម៌ឬក៏អ្នកពួរទាំងឡាយហ្នឹងតែងពាក់ត្រួតអាចះហ្នឹងដល់ទៅ108ក្របហ្នឹងមានន័យថាតបសោតគ្រប់108ក្របហ្នឹងហើយដូចជារូបយៈមាន54ទេវតាមាន54ជាផ្កាតាំងប្រាប់តែជាវាយខែខ្មែរពីដើមនេះថាបាខែអញ្ចឹងព្រះអង្គលោកបានចងសំណាញ់មេឃលានៅលើមេឃហ្នឹងបង្កើតឬក៏បែងទឹកដីនេះជា108ជំរាកាលណាយើងទៅព្រឹក108បានតាំងព័ន្ធចាក់នឹងបានបាទអញ្ចឹងយើងសូមទៅតាមចប់បោះចប់អីមិនបានទេព្រោះព័ន្ធចាក់มันអាចទៅជួយយើងទេបាទបាទបាទព្រះមិត្តអ្នកស្ដាប់វិសុខខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរអឺឃើញថាមកដល់ពេលនេះគឺដល់ពេលដែលត្រូវបញ្ចប់កម្មវិធីហើយខ្ញុំបាទក៏សូមធ្វើការបញ្ចប់កម្មវិធីសួរដេញដោលទៅកាន់លោកចៅកៀងទៅត្រឹមនេះសិនហើយសន្យាថានឹងនាទីនេះនឹងវិលមកជួបព្រះមិត្តនៅសប្តាហ៍ក្រោយទៀតបាទសូមអរគុណនិងសូមជម្រាបលាលោកចៅកៀងបាទបាទសូមអរគុណខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាបាទទាំងព្រះសេនាអនុធិរៈគ្រប់ព្រះអង្គដែលជាអ្នកបួសឬក៏អ្នកតង់រុកមូលឯទាំងអស់ដែលបានស្ដាប់ហើយជួយពិចារណាហើយបើពីណាល្អឬយកហើយពីណាមិនត្រឹមត្រូវឬអាក្រក់ហ្នឹងគឺមិនទេធម្មតាជាការបកស្រាយទេបាទសូមអរគុណដូចពីនេះជំរាបសួរលោកចៅកាំងបាទបាទជំរាបសួរបងសវរតិបាទលោកថៃបាទលោកចៅកៀងថាតានៅសប្តាហ៍នេះក្នុងនាទីស្វែងយល់ពីភាសាបាលីខ្មែរ